Apple បង្ហាញពីចំណាប់អារម្មណ៍ចង់វិនិយោគបន្ថែមនៅប្រទេសវៀតណាមសិង្ហបុរីនិងនៅឥណ្ឌូនេស៊ីនាពេលបច្ចុប្បន្ននេះប្រទេសថៃវៀតណាមសិង្ហបុរីនិងឥណ្ឌូនេស៊ីគឺជាទីតាំងដែលត្រូវបាន Apple ចាប់ចិត្តជាងគេមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីកាត់បន្ថយផលិតកម្មពីក្នុងប្រទេសចិនហើយមកដាក់នៅតាមតំបន់ទាំងនោះវិញកាលពីពេលថ្មីៗនេះផងដែរលោកទីមខុងបានទៅទស្សនកិច្ចនៅប្រទេសវៀតណាមសិង្ហបុរីនិងឥណ្ឌូនេស៊ីដោយបង្ហាញពីការចាប់អារម្មណ៍នៅក្នុងការវិនិយោគបន្ថែមទៀតកាលពីមុនមក Apple ធ្លាប់បានវិនិយោគនៅក្នុងប្រទេសឥណ្ឌូនេស៊ីអស់ប្រហែលខ្ទង់$100លានដុល្លាររួចមកហើយសម្រាប់ផ្នែកអភិវឌ្ឍកម្មវិធី Development ដោយមានទំនុកចិត្តលើប្រទេសមួយនេះហើយមានគម្រោងវិនិយោគបន្ថែមតទៅមុខទៀតលើពីនេះក៏មានការចុះផ្សាយមកថា Apple គ្រោងនឹងវិនិយោគខ្ទង់ 98.5 លានដុល្លារបន្ថែមទៀតដើម្បីបង្កើតរោងចក្រផលិតកម្មនៅក្នុងប្រទេសមួយនេះចំណែកឯក្នុងប្រទេសវៀតណាមវិញ Apple ក៏ត្រូវបានគេរាយការណ៍មកថាកំពុងតែមានរោងចក្រសរុបចំនួន28កន្លែងហើយជាមួយអ្នកផ្គត់ផ្គង់មកពី26ក្រុមហ៊ុនក្នុងស្រុកដែលរួមមានការផលិតកាសឥតខ្សែ AirPods និងនាឡិកាឆ្លាតវៃ Apple Watch ជាដើមរហូតមកដល់ពេលនេះ Apple បានចំណាយលើការវិនិយោគគុណនឹងទ្វេដងហើយជាប្រចាំឆ្នាំបើយោងតាមសេចក្តីប្រកាសសម្រាប់ប្រទេសសិង្ហបុរីវិញ Apple មានគម្រោងវិនិយោគបន្ថែមរហូតដល់ច្រើនជាង250លានដុល្លារទៅលើការពង្រីកសាខានៅក្នុងប្រទេសមួយនេះ Apple មានវត្តមាននៅក្នុងប្រទេសសិង្ហបុរីចាប់តាំងពីឆ្នាំ1981មកម្ល៉េះកាលពីពេលប្រកាសចេញកុំព្យូទ័រ Apple II ដូច្នេះហើយប្រទេសមួយនេះមានទំនាក់ទំនងល្អជាមួយ Apple រហូតមកដល់សព្វថ្ងៃនេះកាលពីមុនក៏មានដំណឹងមកថា Apple កំពុងសិក្សារកផលិត MacBook នៅក្នុងប្រទេសថៃប៉ុន្តែដំណឹងនោះក៏ស្ងាត់ទៅវិញបាត់ហាង Apple Store ផ្លូវការនៅក្នុងប្រទេសថៃនាពេលបច្ចុប្បន្ននេះគឺមានចំនួន2កន្លែងដែលស្ថិតនៅផ្សារ Central World និងផ្សារ Icon សយាមផងដែរអត្ថបទនេះដែរដកស្រង់ចេញពី Cambodia Report កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ